អត់ទេកថាវាលុយដុំដុំកថាតែមើលខ្ញុំសុំអាអាចៃអាអាលុយរាយហ្នឹងហើយតាគាត់បានសតបានដោនេះមែនបុករហុងមិនប្រហែលជាកក់សក់គៀបអត់មួយនេះនោះឡៃនោះនេះដើមមកប្រចមកនោះឡៃអផបាយខ្នងមកហ្នឹងខ្ញុំខំខាងខាងនេះគាត់ហ្នឹងតាមខាងនេះនេះទៅសក់សើការ៉ុតដាក់ចឹងមកចឹងមកគ្រឿងយើងហ្នឹងគាត់នឹងខ្ចប់បដាហ្នឹងលាបទឹកមាត់បាត់ហ៎ អើ មិនហៅអីណាយើងមកយកស្អីយកមកហីទៅយកទៅផតទៅយើងលួចយើងតែនៅទាំងវាឥឡូវយកទៅមានពុកផតហ្នឹងមែនយកថាដៃយើងមួយមកថាក្រុមទៅយើងថាថ្មីថ្មីកោ45យកក្បាលយើងលាងចានណាឆ្ងាញ់ណាមើលណែមកផ្លូវអ្ហ đang ấy à ông vinh thằng bạn mà chở anh đai nó nghe à lưới có ba nhưng liên chan nó mùi má
บันลอมปันตอนเดียกัน